ច្បាច់ជើងមើលអូធ្ងន់ម៉េះច្បាច់ទៀតឲ្យយូរតិចចុកចុកចុកនេះនេះបាទឆ្លីបាតជើងបាត់ជើងស្ដីហ្នឹងឆ្លីមិនសម្ពាធខ្លាំងណាស់ឆ្លីមកម៉ែម៉ែកុំអាណិតមុខញញឹមច្បាច់ទាំងមុខញញឹមមើលហើយរាប់រោមជើងថាប្រហែលសៃ បងជ្រុលពេកខ្ញុំរាប់រំជើងរាប់មិនអស់ ជើងនឹងចូលកផុសលើ មួយ អូយភ្លេចហេដករោមជើងធ្វើស្អីធ្វើស្រួលបួនធ្វើស្រួលបួនមកធ្វើស្រួលបួនមកធ្វើស្រួលបួនមកចុកមក កូនឯងឃើញគ្នាស្លូតចឹងកុំធ្វើបាបគ្នាពេក អូម៉ែចុកបាយចុកឲ្យឆាប់ម៉ែក្មេកនៅតែហ្នឹងបងហើយនឹងមីងក៏នៅតែហ្នឹងដែរយើងកូនប្រសាធ្វើឲ្យស្រួលលឿនអត់មានខ្ជិលយូរម៉េះឥឡូវ បាច់ឆ្លាក់ ញុកខ្លាំងណាស់ខ្ញុំកាចបងប្អូនឃើញទេថាខ្ញុំខ្លាចប្រពន្ធខ្ញុំប្តឹងខ្ញុំប្តឹងនេះឯងថាខ្ញុំខ្លាចឃើញខ្ញុំកាចចឹងឃើញប្រពន្ធខ្លាចខ្ញុំអត់ដាក់ដៃអីចឹងអង្គុយក្បែរម៉ែក្មេកដាក់ដៃឲ្យស្រួលចុះក្រោមមើលក្មេកច្បាច់ជើងមើល អញ្ចឹងមែន អឺច្បាច់ជើងលឿនបាច់ជើងនឹងលើច្បាច់ជើងឲ្យខ្លាំងធ្ងន់ដៃតិចមើលអូធ្ងន់ម៉េះច្បាច់ឲ្យស្រួលមើលធ្ងន់ម៉េះដៃកុំធ្ងន់ពេកយល់ទេឲ្យវាស្រាមកនេះមកច្បាច់ទៀតឲ្យយូរតិចអឺនោះនោះនេះចុកចុកចុកនេះនេះបាទឆ្លីបាតជើងបាត់ជើងស្ដីហ្នឹងឆ្លីឆ្លីមកម៉ែម៉ែកុំអាណិតម៉ែកុំអាណិតម៉ែក្មេកនៅស្ងៀមកុំអាណិតអឺហើយហាំអេ មិនសម្ពាធខ្លាំងណាស់ច្បាច់ជើងមុខញញឹមច្បាច់ទាំងមុខញញឹមមើលអាមិនហៅញញឹមអើហើយរាប់រោមជើងថាប្រហែលសៃគួយរាប់រោមជើងមក បងជ្រុលពេកខ្ញុំរាប់រំជើងរាប់មិនអស់ រាប់មកជើងនឹងចូលកផុសលើ មួយ បោកគិនហ្នឹងអូយភ្លេចហេដករោមជើងធ្វើស្អី ចុះឲ្យរាប់ជើងមិនអស់ចុះមិននៅក្បែរគ្នាហ្នឹង អូយភ្លេចឈឺអូយអូយឲ្យរាប់មិនឲ្យដកទេម៉ែម៉ែឃើញច្បាស់នៅថាខ្ញុំកាចខ្ញុំមិនមែនខ្លាចប្រពន្ធដូចបងប្អូនថាទេដូចអ្នកតែពុកវាថាខ្ញុំអីខ្លាចប្រពន្ធនេះម៉ែមើលខ្លាចស្អីនេះនៅតែថ្ងៃខ្ញុំវាយដែរបំពើហង្សាគុំប្រព្រឹត្តប៉ុន្តែខ្លាចខ្ញុំបដ ாய் កូនឯងឃើញគ្នាស្លូតចឹងកុំធ្វើបាបគ្នាពេក ស្លូតទៅលើម៉ែស្លូតតែមុខម៉ែឯងទេនៅក្រោយវាយខ្ញុំគ្មានស្លូតទេម៉ែមនុស្សយើងតើតែចឹងខ្លះមិនកើតម៉ែតើតែកាចចឹង ថ្ងៃនេះទៅពេញវិញ ហេមិនចេះសួររឿងទៅពេញនៅស្រុកវាអត់សុបាយនេះធម្មជាតិ មក ខៀវស្រងាត់ស្រស់បំប្រង នេះតាមមកចាំម៉ែទៅពីថ្ងៃទៅ អត់ទេនៅយូរថ្ងៃតិចបានអញកាចបានអញនៅនោះអញស្លូនគេវាយអញងាប់ទៀតខ្ញុំអូខ្ញុំអត់បានទេតែខ្ញុំកាចកាចហើយអូយស្រេកទឹកចុកទឹកតិចកស្រែកស្លូតគេទៅឡាស្ងួតកឥឡូវស្រេកទឹកដុសទឹក ចំណង បញ្ចុក ចំណងកាយនឹងសៀវនៅក្បែរនោះក៏ដុសទៅ អត់ទេឈឺដៃបញ្ចុកចុកទឹកខ្ញុំមកមកមកកែវមកអត់អត់លឿនលឿនលឿនមុខញឹមសើចសើចអាអឺម៉ែចាំមើលកូនណាថាកូនម៉ែមានឥទ្ធិពលប៉ុណ្ណាមកលឿនមើលធ្វើស្រួលបួនធ្វើស្រួលបួនមកធ្វើស្រួលបួនមកធ្វើស្រួលបួនមកបញ្ចុកមក សើចមែន អឺចុកឲ្យខ្លាំងតិចមើលអញឡូវហើយ ខ្ញុំសើចហី មក ធ្វើមិនសើចឌឺខ្ញុំផឹកធ្លក់កុំសើចអញមុខញញឹមមកយកលើកឲ្យខ្ពស់តិចមើលកុំសើចធ្លុកបាទ លុះលុះចឹងណា មុខម៉ែមុខម៉ែមិនធ្វើភ្លើចឹងម៉ែម៉ែនៅហ្នឹងកាត់ងៀមឃើញអូអើយមានម៉ែនៅក្បែរអាងចាំម៉ែទៅនឹងពេញមកខ្ញុំមកម៉ែខ្ញុំចឹងបងប្អូនខ្ញុំកាចចឹងម៉េច តោ ទៅណាអត់ទេនៅឈរក្បែរម៉ែហ្នឹងអត់ទៅឆ្ងាយទេ នោះអៀនម៉ែមក អៀនអីនៅក្បែរឡាំលហុងហ្នឹងបានហើយក្បែរឡាំលហុងអូម៉ែ អញអស់និយាយមក បងប្អូនដែលចង់បានស្បែកមុខ glow ភ្លឺថ្លាបែបធម្មជាតិខ្ញុំសូមណែនាំជាពិសេសជាមួយនឹងឈុត sunscreen របស់ចៃបេឡាឈុតទាំងពីរមុខនេះការពារកម្ដៅថ្ងៃផងធ្វើស្បែកមុខភ្លឺថ្លាម៉ត់ glow បងបងចង់បានស្បែកមុខភ្លឺថ្លា glow glow បងបងអាចប្រើជាមួយនឹង UV ពណ៌ទឹកសមុទ្រនេះបានតែបើសិនជាបងបងចង់បានស្បែកមុខភ្លឺថ្លាម៉ត់ glow ហើយបំបិតបំបាំងស្នាមពី40ទៅ60%បងអាចប្រើជាមួយនឹង DD ពណ៌កាឈូកនេះបានសម្រាប់ខ្ញុំខ្ញុំប្រើទាំងពីរបងទាំង UV និង DD ព្រោះថាទាំងពីរមុខនេះខ្ញុំអត់អត់បានទេខ្ញុំលាបជាប្រចាំហើយឥឡូវនេះខ្ញុំកំពុងតែលាបដែរឥឡូវលាបម្ដងទៀតលាបចូលមុខផ្លុកផ្លុកមកបងប្អូនលាបប្រហែលជាន់អា fly ប្រហែលជាន់ក៏នៅតែចូលស្បែកមុខដែរមិញខ្ញុំលាបហើយមួយជាន់ណានេះសាច់វាឡើងទន់ឡើងថ្លាហ្មងឡើងក្អូបហឹមឃើញស្បែកមុខចូលហ្មងចូលស្បែកមុខឃើញក្លិនឡើងក្អូបហើយឥឡូវហ្នឹងបើសិនជាបងបងដើរហាក្តៅច្រើននេះខ្ញុំសូមណែនាំជាពិសេសមកឈុតពីរនេះគឺការពារកម្ដៅថ្ងៃហើយធ្វើឲ្យស្បែកមុខខ្ញុំភ្លឺថ្លា glow ហើយសំខាន់អត់ដើរបាច់ញើសអីអត់មានហ៊ីទេបតាអីតាមញើសតាមអីណាបើសិនជាបងប្អូនចង់ទិញយកទៅប្រើប្រាស់ដូចនាងខ្ញុំអាច chat ទៅ page ចៃបេឡាបានចា៎។